នេះបណ្ដាលឲ្យ4អ្នកស្លាប់គួរឲ្យធំផងដែរបាទកញ្ញាដោយលោកស្រុនបានជម្រាបជូនចឹងហាក់បីដូចជាមានរឿងចម្លែកចម្លែកតូនតែម្ដងបាទសោកសៅយ៉ាងច្រើនយើងមានឃាតកម្មបាញ់សម្លាប់ដោយនៅខាងស្ទឹងមានជ័យណារួមជាមួយនឹងម្សិលមិញអ្នកនាងសានស្រីឡាយទៀតបាទហូតមកដល់ល្ងាចម៉ោងប្រហែលជា11យប់ហ្នឹងមានករណីអគ្គិភ័យឆាបឆេះនៅខាងតួសង្កែបាទ11នេះដូចជាម្លងមកទៀតណាយប់បាទយប់ណាបាទតាមនឹងខ្ញុំដឹងទម្រាំតែពន្លត់ភ្លើងបានសម្រាប់នោះជាងម៉ោង12ទៅហើយចាហើយម៉ោង11យប់ហ្នឹងត្រូវបានស្លាប់អស់4អ្នកទៀតចាបាទគាត់ជាគូអនុយធម្មមែនតើហេតុការយ៉ាងណាចាស់សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាករណីអ្នកស្លាប់4អ្នកក្នុងហេតុការអគ្គិភ័យយ៉ាងអនុយធម្មនៅម្ដុំផ្សារតូចសង្កាត់តួសង្កែករណីអគ្គិភ័យដែលបានឆាបឆេះហាងមួយមានស្លាកយីហោ ST Computer ចាសំទោស STC Computer ស្ថិតនៅម្ដុំផ្សារតូចសង្កាត់តួសង្កែខណ្ឌរិស័យកែវវេលាម៉ោង11ចាយប់មិញបានឆក់យកមនុស្សយកជីវិតមនុស្សរហូតដល់4នាក់ចាស់ជាប្រុសដែលស្លាប់ក្នុងអណ្ដាតភ្លើងទាំងកណ្ដាលរាត្រីសម្រាប់ប្រតិបត្តិការពន្លត់អគ្គិភ័យមួយនេះដែលបានកើតឡើងតាំងពីវេលាម៉ោងជាង11យប់រហូតដល់វេលាម៉ោង7:00រំលងអាធ្រាត្រកម្លាំងសមត្ថកិច្ចទាំងអស់បានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យចំនួន12គ្រឿងនិងប្រើប្រាស់អស់20ជើងតើអាចពន្លត់ជាស្ថាពរប៉ុន្តែគូអស្ដាយមនុស្ស4នាក់ក្នុងនោះបានបាត់បង់ជីវិតចំណែកទ្រព្យសម្បត្តិនិងសម្ភារៈទាំងអស់ត្រូវបានទៅជាមួយអគ្គិភ័យទាំងស្រុងចាជនរងគ្រោះទាំង4នាក់រួមមានទី1ឈ្មោះអុកសរៀងភេទប្រុសចាអាយុ27ឆ្នាំស្រុកកំណើតនៅខុំដាខេត្តកោះចេះទី2ឈ្មោះសនតិតអាយុ30ឆ្នាំស្រុកកំណើតចាក្នុងក្រុងសួងខេត្តត្បូងឃ្មុំទី3ឈ្មោះគៀចន្ទាចាអាយុ23ឆ្នាំស្រុកកំណើតនៅក្រុងសួងខេត្តត្បូងឃ្មុំទី4គឺជាក្មេងកំព្រីអត់មានបងប្អូនទេជាបុគ្គលិកបើតាមចានាយការិយាល័យពន្លត់អគ្គិភ័យបានបញ្ជាក់នៅថ្ងៃនេះផងដែរថាសពជនរងគ្រោះទាំង4នាក់ត្រូវប្រគល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីរៀងៗខ្លួនចាឃើញថា4នាក់ជាបរិសុទ្ធទាំង4ត្រូវបានស្លាប់ដោយសារតែភ្លើងឆេះនៅខាងខណ្ឌរិស័យកែវចា៎បាទអរគុណសូមចូលរួមរំលឹកហើយសូមចូលរួមសោកស្ដាយផងដែរដោយសារតែកាលណាទី20នេះគឺថាសមាជិកគាត់ជួយអន្តរាគមន៍ដែរប៉ុន្តែជួយអត់ទាន់អញ្ចឹងធ្វើឲ្យបាទ4នាក់បាទ4នាក់នៅក្នុងផ្ទះហ្នឹងគឺត្រូវបានស្លាប់ទាំងអស់តែម្ដងបាទ4នាក់ហ្នឹងគឺតាមឲ្យដឹងគឺមិញគឺថាបាទបុកជាហើយនេះ3នាក់ចុះណាជាបុគ្គលិកម្នាក់ហើយជាម្ចាស់បាទជាម្ចាស់ក្រុមហ៊ុនគាត់បែបគាត់ហ៊ុនចូលគ្នាបាទចំណែកម្នាក់ទៀតជាបុគ្គលិកអញ្ចឹងបើតាមការឲ្យដឹងកញ្ញារចនាគឺពួកគាត់ភិជាច្រើនគាត់មកសិក្សារៀនសូត្រនៅរាជធានីភ្នំពេញយើងបាទគេថាបងប្អូនខ្លះគាត់កំពុងតែសិក្សាសកលវិទ្យាល័យបងប្អូនខ្លះគាត់សិក្សាចប់អញ្ចឹងគាត់មានគំនិតចង់រកស៊ីបាទរកស៊ីបើកហាងអញ្ចឹងទៅហើយករណីគឺខ្ញុំធ្លាប់រំលឹកកន្លងមកឆ្នាំ2009គូមានករណីនេះកើតឡើងដែរកញ្ញារចនាខ្ញុំនៅចាំនៅម្ដុំរវងមូផ្សារដានកៅបាទថាសនីសិត3រូបបាទ3រូបគឺគាត់បានហ៊ុនសហការគ្នារុស្ស៊ីខាងកុំព្យូទ័រមួយនៅម្ដុំរវងមូផ្សារដានកៅហើយករណីនេះដោយសារតែគាត់រុស្ស៊ីបានកាក់កបចឹងទៅស្រាប់តែថ្ងៃមួយបាទគាត់បានទម្លាប់គាត់គឺគាត់ចាក់សោពើល្ងាចគាត់ហៅគាត់ចាក់សោហើយគាត់នាំគ្នាទៅគេងហើយលឿនជន់លឿនអញ្ចឹងថាក្រៅគាត់ធ្វើការទេដោយសារមានគ្រឿងសម្ភារៈឧបករណ៍កុំព្យូទ័រនិងម៉ាស៊ីនព្រីនជាដើមអញ្ចឹងណាបាទអញ្ចឹងគាត់បានឲ្យទៅចាក់សោទ្វារហើយគាត់នាំគ្នាទៅគេងហើយលឿនបាទដល់ពើស្រាប់តែពើមានអគ្គិភ័យកើតឡើងអញ្ចឹងគាត់មិនអាចចុះមកខាងក្រៅបានទេដោយសារខាងក្រៅឆេះខ្ទេចឯងអញ្ចឹងគាត់មានតែផ្លូវសម្រាប់ចិត្តមួយគឺលួតតាមងួចសំណើឲ្យដល់បង្អួចអត់មានចម្រឹងដៃទេអាចបាទអាចគេហៅពួយកញ្ចក់អាចដោះកញ្ចក់លួតសុកចិត្តថាគាត់ពិការជើងបាទសុកចិត្តបាក់ជើងប៉ុន្តែគាត់មិនអោយបាត់បង់ជីវិតទេបាទហើយបើសិនជាយើងប្រៀបធៀបទៅនឹងករណីនេះវិញគេថាស្តៀងគ្នាបាទគាត់ស៊ីបើកហាងកុំព្យូទ័រអញ្ចឹងបាទរាល់អញ្ចឹងខាងក្រោមគាត់ដាក់សម្ភារៈកុំព្យូទ័ររបស់គាត់អញ្ចឹងគាត់ទៅគេងហើយលើ
ប៉ុន្តែគាត់មិនអាចគេចខ្លួនបានប្រហែលជាបន្ទប់លើគាត់អត់មានបង្អួចតាមខ្ញុំដឹងព្រោះឬយើងកាលណាអសន្នមកដល់ឲ្យតែមានច្រកគឺសុខចិត្តប្រថុយជីវិតហើយមិនសុខចិត្តស្លាប់នៅក្នុងភ្លុកភ្លើងទេបាទកូននេះគឺជាមេរៀនមួយបាទសម្រាប់បងប្អូនមេត្តាប្រំប្រជាជាតិផ្សេងគឺថាបងប្អូនសិស្សដែលគាត់មករៀននៅរាជធានីភ្នំពេញមកធ្វើការរកស៊ីហ្នឹងគឺសម្រាប់មានការប្រំប្រជាបាទដោយសារតែខ្ញុំឃើញហេតុការណ៍នេះគឺគួរឲ្យចាប់អារម្មណ៍មែនទែនគួរឲ្យគាត់សង្កត់ណាបាទអញ្ចឹងបានត្រឹមតែចូលរួមរំលែកទុក្ខណាចុងក្រោយបានតែត្រឹមគ្រូសាសពបាទមកទៅជួបគ្នាធ្វើបន់តាមប្រពៃណីបាទអរគុណផងដែរឥឡូវយើងចូលរឿងថ្មីតែកញ្ញារចនាចាបាទរឿងថ្មីនៅខាងខ្ញុំនេះឥឡូវយើងទៅត្រឡប់ទៅខាងខេត្តកំពង់ឆ្នាំងបន្តិចតាកតងទៅនឹងរឿងក្តៅមួយដែរដែលបងប្អូនជាប្រវត្តក៏រាយការណ៍មកធានអំយើងបាទដែរមានចំណងជឿថាលបាយស៊ីសងនៅស្រុកបរិបោដោះស្លែរាប់ឆ្នាំមកហើយគ្មានអាជ្ញាធរណាបង្ក្រាបបានឡើយជាប្រវត្តដាក់ការសង្ស័យថាប្រហែលជាអាជ្ញាធរទាំងនោះគប់ខិតគ្នាហើយបានជាឃើញបាទនេះជាការសង្ស័យរបស់បងប្អូនជាប្រវត្តបាទតាកតងទៅនឹងលបាយស៊ីសងកន្ទុយលេខនឹងអប៉ោងកំពុងមានវត្តមានយ៉ាងសកម្មនៅស្ទើរពាសពេញក្នុងស្រុកបរិបោជាធម្មតាហាក់ដូចជាគ្មានខុសនឹងច្បាប់អ្វីមិនតិចសោះបាទគាត់មើលទៅលក្ខណៈថាលបាយនេះគឺដូចជាទៅយ៉ាងរលូនណាច្បាប់របស់សេរីតែម្ដងបាទប្រជាពលរដ្ឋដែលរស់នៅភូមិជើងខ្នាឃុំពលិស្រុកបរិបោតែងតែលើកឡើងពីកង្វល់នៅក្នុងមូលដ្ឋានរបស់ខ្លួនអំពីសន្តិសុខបាទលបាយស៊ីសងបៀអប៉ោងបាទកន្ទុយលេខដើម្បីឲ្យអាជ្ញាធរជួយអន្តរាគមន៍គណៈដាលសពថ្ងៃពួកគាត់ជួបបញ្ហាប្រឈមទាំងអស់អាជ្ញាធរមិនអាចធ្វើឡើយសពថ្ងៃនេះប្រជាពលរដ្ឋដែលមានក្រុមគ្រួសារញៀននឹងលបាយនេះបានមានការក្តៅក្រហាយយ៉ាងខ្លាំងព្រោះតែពួកគាត់បានរងគ្រោះដោយសារក្នុងគ្រួសារគាត់ជួបប្រកែកគ្នាគ្មានស្បោយហើយលុយគ្មានសល់មិនដឹងមីធំគេជានរណាទេបាទមានន័យថាគាត់បារម្ភខ្លាំងហើយអ្វីគឺគាត់បានសុខចិត្តសូមឲ្យធានអំផ្សាយនោះដោយសារថាមើលទៅពឹងអាជ្ញាធរស្នើកន្លងមកដូចជាមិនមានប្រសិទ្ធភាពសូមឲ្យវាអសារព័ត៌មានផ្សាយតែម្ដងទៅកន្លែងបានលឺបានដឹងអញ្ចឹងបាទតាក់ទងទៅនឹងលបែងស៊ីសងគ្រប់ប្រភេទទាំងនេះត្រូវបានគាត់គ្រប់រូបបានដឹងថាជាលបែងខុសច្បាប់ហើយចុះហេតុអ្វីបានជាអាជ្ញាធរមិនបង្ក្រាបករណីលបាយស៊ីសងនៅតែបន្តលបាយលេងយ៉ាងសកម្មមិនដាឃើញសមត្ថកិច្ចពាក់ព័ន្ធនៅរូបណាចូលមកក្រាមនេះពជាប្រវត្តបានសំណូមពរមកធានអឹមឲ្យជួយផ្សាយដើម្បីបានជ្រាបដល់ថ្នាក់ដឹកនាំហើយពួកគាត់ក៏ចង់សួរសំណួរទៅលោកខួនសាខួនសៃរំអាស្រុកបរិបោថាតើកន្លងមកលោកអភិបាលស្រុកមានទទួលបានព័ត៌មាននេះដែរឬទេបាទដោយសារតែកន្លងមកគាត់ធ្លាប់ស្នើតាមរយៈមេភូមិមេឃុំតែខ្លាចក្រែងមេភូមិមេឃុំគាត់អត់បានជំនាញទៅបន្តអញ្ចឹងខ្លាចអត់ដឹងអញ្ចឹងគាត់ក៏បានស្នើតាមប្រព័ន្ធផ្សព្វផ្សាយហើយបានដល់បានលឺបាទក្រៅពីការលើកឡើងខាងលើជាប្រវត្តិបានអះអាងថារឿងដែលពួកគាត់ដាក់ការសង្ស័យមួយទៀតថាឃើញមន្ត្រីប៉ូលីសដើរយកលុយពីវងលបែងព្រៀបបានដូចគេដើរយកថ្លៃពីស៊ីតាមផ្សាយចំដែរបាទអេបាទតើរឿងនេះលោកអភិបាលស្រុកបានដឹងដែរឬទេជំវិញបញ្ហាខាងលើនេះជាប្រវត្តិស្នើសុំឲ្យអាជ្ញាធរស្រុកជួយអន្តរាគមន៍ធ្វើយ៉ាងណាឲ្យភូមិឃុំមានសុវត្ថិភាពនិងសុំឲ្យមានការកែតម្រង់ដោយមន្ត្រីមានសមត្ថកិច្ចអនុវត្តការងារនិងបំរើប្រជាពលរដ្ឋដោយស្មោះត្រង់ធ្វើយ៉ាងណាកុំឲ្យប្រជាពលរដ្ឋមានការថ្នាក់ថ្នាក់និងរិះគន់ដល់ថ្នាក់ដឹកនាំបាទនេះជាសំណូមពររបស់គាត់បាទករណីនេះតើសមាជិកនឹងអាជ្ញាធរគាត់យកគោលការណ៍ប្រពន្ធចំណុចអំពីភូមិឃុំមានសមត្ថភាពទៅຕົកឯណាអស់ហើយបានជាបណ្ដាច់បណ្ដោយឲ្យមានលបាយស៊ីសងកើតឡើងយ៉ាងព្រំព្រៀតបាទថាមិនឃើញការបង្ក្រាបដូច្នេះបាទអស់លោកមិនចង់ឲ្យពលរដ្ឋរីគុណទេមេតាបាទនាំគ្នាបង្ក្រាបលោកបំបត្តិលបាយទាំងអស់នោះទៅធានអមនឹងផ្សាយព័ត៌មាននេះជាប្រចាំលុះត្រាតែសមាជិកនឹងអាជ្ញាធរបង្ក្រាបអស់ទើបឈប់ផ្សាយបាទជាពិសេសគឺលបែងកើតមកនៅអំពើចោរកម្មចោរប្លន់ក្នុងមូលដ្ឋានបាទនេះក៏តាក់ទងទៅនឹងនៅខាងខេត្តកំពង់ឆ្នាំងអញ្ចឹងទូយ៉ាងណាក៏យើងនឹងសុំការបំភ្លឺពីលោកអភិបាលស្រុកផងដែរថាតើរឿងនឹងតើលោកអភិបាលស្រុកបានដឹងឮទេបាទឥឡូវបន្ទាប់ពីសារព័ត៌មានផ្សព្វផ្សាយហើយតើលោកអភិបាលស្រុក
ពើគាត់បានជ្រាបហើយតើគាត់នឹងមានចំណាត់ការយ៉ាងណាបាទអរគុណផងដែរឥឡូវយើងចូលរឿងថ្មី